បងប្អូនប៉ុណ្ណេះខ្ញុំបង្ហាញតិចនេះដើមបងប្អូនប៉ុណ្ណេះដើមខ្ញុំបង្ហាញតិចបងប្អូនគេហៅថាដើមអានេះមកអានេះហៅថាដើមមកជូរព្រឹកបងប្អូនបាទអានេះផ្លែតាំង3 4ខែបងប្អូនវាផ្លែតាំងពីវាដោះមកភ្លាមគឺវាផ្លែភ្លាមតែម្ដងបាទនេះណាហើយបងប្អូនដែលស្គាល់ថាចុះមកជូរព្រឹកមិនក៏ទូចទូចបាទមកជូរព្រឹកមាន2បងប្អូនអានេះខ្ញុំចង់បញ្ជាក់តិចណាអានេះគឺសម្រាប់ក្នុងស្រុកដែលយើងដាំហើយមួយទៀតគឺមជូរព្រឹកដែលវាដោះតាមព្រៃគឺផ្លែទូចទូចបងប្អូនណាហើយនេះយើងបេះរហូតផ្លែវាគឺបេះអស់វាផ្លែចឹងបងប្អូនណាវាផ្លែចឹងវាផ្លែកដេញកដាញ់ចឹងបងប្អូនអានេះបេះអស់ហើយបាទបេះហើយបងប្អូនបើសិនយើងអត់ទាន់បេះវិញគឺផ្លែខ្លាំងមែនទែនបាទប្រហែលដើមគឺផ្លែបេះម្ដងមកកាជើបងប្អូនមកកាជើប៉ុណ្ណេះបេះម្ដងបាទប៉ុណ្ណឹងបងប្អូនហើយនេះណាដៃប្រពន្ធខ្ញុំមិនដាំហើយញ៉ាំមិនដាំទេបាទនេះបងប្អូនអូផ្លែបងប្អូនណាផ្លែផ្លែបងប្អូនផ្លែផ្លែវាកដេញកដាញ់ចឹងវាវាផ្លែចឹងហើយងផ្លែសាហាវចឹងចឹងហ៎ លក់សា បាយបាយ10ចិត្ត បាន បាទហើយអានេះស្លឹកវាក៏យើងអាចញ៉ាំបានដែរ ដូចស្លឹកខ្នាំង បាទយើងដូចស្លឹកខ្នឹងជូរហើយស្លក៏បានញ៉ាំឆៅក៏បានដែរជូរអាបាយបាយ។